จะรีบสู้บอลส่งสมาคมมาคันมิสเตอร์สมัยเอาโซ่ในได้มีวิดีโอทำไมมือจะเพิ่มบอลงั้นให้คือยมนั่งมองไทยบอลในการบอกบาทคือ VIVO Y21s บาทบอลโดยจะบาทคือกาปีระยะเปย์ทำไมนี่บาทคือกลุ่มคน VIVO บาทคือบาทแบ่งใจในสมาร์ทโฟนหรือว่าครูบาทคือ VIVO Y21บาทให้ในเปย์ทำไมได้บาทคือในเปย์นี่คือบาทคือกลุ่มคน VIVO บาทแบ่งใจสมาร์ทโฟนสลิดทำไมบาทระบบครูที่คือ VIVO Y21s บาทต่อไอ้เลยไม่ขาดไปยุ่งยมต้องมาให้บอลในการบาทออกเรียนสตาร์ VIVO Y21និង VIVO Y21s บาทតើមានលក្ខណៈខុសគ្នាដូចមិនខ្លះបាទតោះឥឡូវមិនខាត់ไปយើងទៅតាមដានទស្សនាវីដេអូនៃការបត់របស់ខ្ញុំបងប្អូន Let's go បាទបើយើងក្រឡេកទៅមើលប្រអប់បាទ VIVO បាទ Y21 និង VIVO Y21s បាទគឺយើងមើលទៅលើប្រអប់ដូចជាអត់មានអ្វីដែលខុសគ្នាទេបងប្អូនគឺថាពីរនេះគឺសឹងតែវាដូចគ្នាតែម្ដងដោយសារទៅការវិខ្ចប់លើប្រអប់របស់វាគឺវាដូចគ្នាទាំងស្រុងតែម្ដងបាទយើងមើលទៅលើប្រអប់របស់វាបាទដោយសារតែបាទ VIVO Y21 គឺបាទគឺយើងមើលមុខប្រអប់នោះគឺដាក់ VIVO គឺដាក់ Y21 ហើយបាទគឺមាន RAM 4G និង ROM 64G បាទហើយផ្នែកខាងមុខនេះគឺដាក់តម្លៃ$169មាន RAM 4G និង ROM 64G មានកាតារី1ឆ្នាំបាទហើយចំពោះ VIVO បាទគឺ Y21s ដែរបាទគឺមានដាក់ គឺមានដាក់អក្សរ VIVO Y21s ហើយគឺមាន RAM 4G និង ROM 128G បាទហើយគឺមានតម្លៃរហូតដល់$209មាន RAM 4G ROM 128G មានកាតារី1ឆ្នាំនេះគ្នាបាទតោះឥឡូវយើងឆែកទៅមើលក្នុងប្រអប់របស់វាវិញបាទគឺក្នុងប្រអប់យើងមានអ្វីដែលខុសគ្នាឥឡូវយើងចាប់ផ្ដើមអានបកដល់គ្នាបាទតោះតែខ្ញុំចាប់ដើមអានបកឲ្យបងប្អូនឥឡូវវារៀងស្អិតបន្តិចខ្ញុំចាប់ដើមដកសិនដោយសារតែវាថងនៅលើចេះវារៀងស្អិតបងប្អូនបាទតោះឥឡូវខ្ញុំចាប់ដើមធ្វើការអានបកហើយបាទតើវាមានអ្វីខុសគ្នាក្នុងប្រអប់ VIVO Y21 និង VIVO Y21s បាទតោះបាទជាជំហានដំបូងគឺយើងបើក VIVO Y21s មុនបាទតោះ VIVO Y21s បាទតោះឥឡូវយើងមើលនៅក្នុងប្រអប់របស់វាបាទគឺមានបាទគឺមានបាទយើងមើលខាងនេះគឺវាមានបាទគឺមាន case មួយក្តាស់ចាក់ស៊ីមនិងមានមកចូលចាក់ស៊ីមអត់មានណានេះមានក្រដាស់ហើយនឹងអានេះមួយបាទតោះហើយមកទៀតគឺវាមាននៅទូរស័ព្ទបាទគឺ VIVO Y21s បាទគឺនេះជាទូរស័ព្ទ VIVO Y21s បាទតោះឥឡូវយើងទុកសិនហើយយើងឆែកមើលក្នុងប្រអប់របស់វាតើក្នុងប្រអប់វាមានអ្វីទៀតបាទបងទៀតគឺយើងមានបាទគឺខ្សែសាកបាទគឺខ្សែសាកប្រភេទ USB Type C មួយបាទហើយនឹងដុំសាកបាទដុំសាកគឺ18វ៉ាត់បាទដុំសាកមានកម្លាំងសាករហូតដល់18វ៉ាត់ហើយគឺនេះចូលចាក់ស៊ីមនៅក្រោមនេះមួយបាទតោះចូលចាក់ស៊ីមនៅក្នុងនេះឃើញបងប្អូនបាទតោះឥឡូវយើងដាក់វាចូលទៅវិញហើយខ្ញុំនឹងធ្វើការបើកនៅប្រអប់បាទគឺ VIVO Y21 ម្ដងបាទតោះនេះជាប្រអប់ VIVO Y21 បាទតោះឥឡូវយើងឆែកមើលក្នុងប្រអប់របស់វាបាទតើវាមានអ្វីភ្ជាប់មកជាមួយខ្លះតើវាមានអ្វីដែលខុសគ្នាបងប្អូនក៏ពិតទៅវាប្រហែលជាដូចគ្នាតាមការសន្និដ្ឋានរបស់ខ្ញុំបងប្អូនដោយសារតែប្រអប់របស់វាអីគឺមើលទៅដូចគ្នាបងប្អូនបាទតើយើងបើកមកគឺអានេះគឺបាទយើងបើកបន្តទៀតបាទគឺវាមានខេសនិងក្រដាស់ណែនាំបាទហើយបន្តទៀតបាទគឺវាមានដុំសាកដូចគ្នាដុំសាកនឹងអានេះមួយនិងមកចូលចាក់ស៊ីមមួយបាទក្នុងប្រអប់វាគឺដូចគ្នាទាំងស្រុងតែម្ដងបាទគឺយើងស្រោមអត្ថផលមកគឺក្នុងប្រអប់របស់វាគឺវិកក្រុមហ៊ុនវិខ្ចប់វិខ្ចប់មកគឺដូចគ្នាតែម្ដងបាទតោះឥឡូវមិនខាតពីយូរខ្ញុំនឹងបន្តទៅទៀតទៅមុខទៀតវាយើងទៅមើលទៅលើរូបរាងបាទរូបរាងរបស់ VIVO បាទ VIVO Y21s បាទតោះបើសិនជាយើងបាទឥឡូវយើងមើលផ្នែកខាងមុខមុនបងប្អូនបាទឥឡូវយើងបើកសិនបាទបើសិនជាយើងរលេខនៅផ្នែកខាងមុខបាទគឺវាមានកាមេរ៉ាមុខមួយបាទដែលមានទំហំបាទ8 មេហ្គាពិកសែលបាទគឺដូចវាធ្វើជារាងដំណក់ទឹកភ្លៀងបាទដំណក់ទឹកភ្លៀងហើយបាទបើសិនជាយើងក្រឡេកមកផ្នែកចំហៀងនៃ VIVO Y21s បាទគឺវាមានបតង់បាទបតង់ volume បន្ថែមនិងបន្ថយសលេងហើយនឹងបតង់ power បិទបើកបាទហើយគឺយើងអាច scan ប្រយោជន៍ដៃនៅត្រង់ចំណុចនេះផងបានផងដែរបាទហើយគឺរៀងរបស់វាគឺជ្រុងបាទហើយយើងផ្នែកខាងក្រោមនេះបាទនេះគឺមានរន្ធបំពង់សំឡេងមួយហើយរន្ធសាកប្រភេទ USB Type C មួយមានរន្ធមួយនិងសាំងសាក 3.5 មីលីម៉ែត្រដដែលបាទហើយជំនាញនេះគឺផ្ទៃដដែលបាទហើយបាទយើង
vậy tới bây giờ còn lên mơ riêng hàng cài bạn riêng hàng cài này VIVO Y21 nâng VIVO Y21 cứ việc đôi thì bạn ăn lấy nhom nâng bằng hai là VIVO bạn Y21 bạn như chia VIVO Y21 bạn để chia tu sắp để tranh môn vì chia riêng cho bọn VIVO Y21s này bạn ta to lấy dương mơ riêng bao vi thì VIVO từng pi thảo VIVO Y21 nâng VIVO Y21 bạn tao miền ông ấy để không này bạn để lấy những này máu bạn dương mơ tập này kháng mốc cứ đôi kia từng strong vòng ổn cái này cứ miền ngoài làm nọ thực liên mặt đời chụp mưa camera bằng bay megapixel đôi kia hai miền tôm hôm bay cong bạn cứ pra môi chọi 51 inch đôi kia bạn hai tập này chấm hiên là bỏ vi bạn phải chấm hiên có đôi kia đây vòng ổn mới đấy cứ phải chấm hiên có đôi kia từng strong mặt từng cong từng lơ từng cong mặt trong đặt hoa máu bạn cứ tha vi đôi kia sân tay từng vòng ổn bên chiều này đểเข้ามาbây giờ này cam cao bạn cứ camera này có sân từ đôi kia để vòng ổn cứ camera cứ đôi kia từng vòng phải càng cao là so VIVO giờ tới lúc riêng một tua VIVO Y21 nâng VIVO Y21 mặt cứ sân đôi kia từng xong bên đây không xả so camera bên đây vòng ổn anh ấy cứ VIVO Y21s đấy cứ miền camera là hồ tự đo 50 megapixel bên này anh ấy cứ miền camera to chia vòng ổn cứ đôi chiaประมาณ megapixel เลยบางคนคือ32vậyบางคนยังมาบ้าđây camera là lấyบางคนai tu sanaในการรีวิวมาต่อที่บางคนlà saoแล้วnhưng màច្បាស់ណា VIVO នេះបើណា VIVO នេះគឺច្បាស់ការគឺ memory 50 megapixel បាទតោះឥឡូវបន្តទៀតបាទយើងត្រូវបើសិនជាឥឡូវបើសិនជារូបរាងខាងក្រៅបាទគឺវាដូចគ្នាទាំងស្រុងបងប្អូនមានអ្វីខុសគ្នាទេបន្ទាប់មកគឺយើងឆែក RAM និង ROM បាទ RAM និង ROM គឺយើងបានបញ្ជាក់លើប្រអប់ឲ្យបងប្អូនបាទគឺVIVO Y21sនេះគឺមាន RAM 4បាទគឺមាន RAM 4 និង memory 128បាទហើយចំពោះVIVO Y21 ធម្មតានេះគឺមាន RAM 4 និង memory 64GB បាទហើយលើកម្មវិធីអុយគឺដូចគ្នាទាំងអស់រូបរាងហើយកម្មវិធីការប្រើប្រាស់កម្មវិធីអុយគឺអត់មានខុសគ្នាបងប្អូនគឺដូចគ្នាទាំងអស់បាទទាំង speed អេក្រង់ទាំងអុយទាំងអស់គឺវាដូចគ្នា 100% តែម្ដងបាទបើសិនតែយើងនិយាយវារូបរាងខាងក្រៅបាទរូបរាងខាងក្រៅរបស់វាទំហំមួយទាំងអស់ប៉ុន្តែវាខុសតែ RAM ឯបាទសារនេះវាមាន RAM 4 និង ROM 128បាទអានេះ RAM 4 បូក 1G បងប្អូនមាន RAM ក្នុងម៉ាស៊ីន 4 ហើយបូកថែម 1G ទៀតបាទបងប្អូនសរុបទៅគឺវាដូចជា 5បាទអានេះក៏វាដូចតែគ្នាដែរឥឡូវយើងឆែកមើលដើម្បីឲ្យវាជាក់បាទបងប្អូនយើងមើលទៅបើ phone នេះមកបាទគឺ RAM 4 បូក 1 ដូចគ្នាហើយអានេះ 64 អានេះ 128 ខុសគ្នាទៅត្រង់ចំណុចទេបងប្អូនហើយបន្តមកទៀតចំណុចដែលខុសមកទៀតបាទគឺទំហំកាមេរ៉ាបងប្អូនគឺទំហំកាមេរ៉ាបាទដោយសារតែកាមេរ៉ា VIVO គឺបាន upgrade បាទគឺទៅលើទំហំកាមេរ៉ាបាទអានេះគឺវាមានទំហំកាមេរ៉ារហូតទៅដល់50 megapixel បងប្អូនគឺយើងអាចថតទៅគឺវាច្បាស់ជាងមុនបងប្អូនគឺវាច្បាស់ជាងអានេះបាទអានេះដូចជាមានទំហំកាមេរ៉ាដូចត្រឹមតែ32 megapixel ទេបងប្អូនបាទហើយអូអានេះដូចជា16ទេបងប្អូនដូចជាខ្ញុំបានឆែកមើលច្បាស់ទេបងប្អូនឥឡូវតេស្តមើលសិនអានេះដូចជាតែ16ទេបងប្អូនដូចជា16ហើយដូចជា32ទេបងប្អូនបាទតែបើយើងមើលទៅគឺអានេះគឺបងប្អូនអាច comment នៅក្រោមវីដេអូខ្ញុំនឹងស្រាវជ្រាវបន្តពីទំហំកាមេរ៉ាវាទៅសារខ្ញុំផ្លេចបងប្អូនខ្ញុំបានបញ្ជាក់ពីរឿងទំហំកាមេរ៉ាវាបងប្អូនដោយសារតែVIVO Y21s នេះបងប្អូនគឺក្រុមហ៊ុនបានបញ្ជាក់បាទគឺវាមានកាមេរ៉ារហូតទៅដល់3គ្រាប់បាទអានេះគឺមានតែ2គ្រាប់ទេណាបងប្អូនអូខុសកាមេរ៉ាទេបងប្អូនខុសកាមេរ៉ាបើនេះច្បាស់បងប្អូនដាក់មុខកាមេរ៉ាមកគឺអានេះមានកាមេរ៉ាតែ2បងប្អូនអានេះ1 2អានេះគឺបិឆោតអក្សរ AI បាទអានេះបានកាមេរ៉ា3ពេញបងប្អូននេះគឺលែនទាំង3ឃើញបងប្អូនបាទគឺខុសទំហំកាមេរ៉ាមួយទៀតបងប្អូនបាទអានេះVIVO នេះY21 នេះគឺមានកាមេរ៉ាតែ2ប៉ុន្តែVIVO Y21s គឺមានកាមេរ៉ារហូតទៅដល់3បងប្អូនហើយពិសេសគឺអានេះកាមេរ៉ាកូលវារហូតដល់50 megapixel កាមេរ៉ាបន្ទាប់គឺ8 megapixel កាមេរ៉ាបន្ទាប់ទៀតគឺមាន2 megapixel បាទហើយកាមេរ៉ាមុខគឺមានទំហំ8 megapixel ដូចគ្នាបងប្អូននេះក៏វាមានកាមេរ៉ាមុខវាគឺ8 megapixel ដូចគ្នាបងប្អូនបាទបាទហើយចំពោះកាមេរ៉ាមុខរបស់
VIVO Y21 និង VIVO Y21L បាទគឺវាមានទំហំគឺ8 megapixel ដូចគ្នាបាទកាមេរ៉ាមុខគឺមានទំហំតែ8 megapixel ទេបងប្អូនតែកាមេរ៉ាក្រោយគឺបាទអានេះគឺមានបាទមានរហូតដល់បាទគឺ50 megapixel បាទគឺកាមេរ៉ាក្រោយស្ដោតសំខាន់គឺវាខុសត្រង់នៅកាមេរ៉ាក្រោយគឺអា VIVO Y21S នេះគឺវាធំជាងធំហើយវាច្បាស់ជាងអា VIVO Y21 ធម្មតាបាទហើយខ្ញុំគ្រាន់តែបញ្ជាក់បងប្អូនចង់ជួយទេបើសិនជាចំណុចកាមេរ៉ាគឺបងប្អូនអាចមើលការ review របស់បងចនស្រីបន្តទៀតបងប្អូនសិនបងប្អូនចង់ដឹងទាក់ទងនឹងកាមេរ៉ាវាកាន់តែច្បាស់បាទហើយខ្ញុំនឹងបង្ហាញលក្ខណៈខុសវាបន្តទៀតបាទគឺខុសគ្នាមួយចំណុចទៀតបាទគឺខុសគ្នាត្រង់តាបន្ទះ chip របស់វាបាទគឺតាបន្ទះ chip នេះគឺមានន័យថាកម្លាំងម៉ាស៊ីនរបស់វាបាទគឺក្រុមហ៊ុន VIVO បាទគឺបានបំពាក់បាទគឺចំពោះ VIVO Y21 នេះគឺវាគឺបន្ថែម RAM បាទគឺបន្ថែមកម្លាំងម៉ាស៊ីនគឺធំជាងអា VIVO Y21 នេះធម្មតាទៀតបងប្អូនបាទគឺវាមានកម្លាំងម៉ាស៊ីនខ្លាំងជាងធម្មតាទៀតបងប្អូនបាទតោះហើយបាទចំពោះអា VIVO Y21 S ដែរបាទគឺវាមានពីរពើបាទបងប្អូនគឺវាមានពីរពើបាទអានេះគឺពណ៌ខ្មៅបងប្អូនឃើញទេអានេះគឺពណ៌រាងទឹកប៊ិចបងប្អូនមានខ្មៅបងប្អូនគឺរាងក្រមៅទឹកប៊ិចពណ៌ក្រមៅទឹកប៊ិចបងប្អូនបានទស្សនាហើយបាទហើយផ្នែកខាងក្រោយរបស់វាក៏រៀងងាយស្រួលនឹងដិតដែរបងប្អូនវាដិតក្អែបងប្អូនបើទីការល្អគឺបងប្អូនឲ្យដាក់ខេសដែរព្រីក្នុងប្រអប់ស្រេចហើយគឺមានមួយពើនេះគឺពើរៀងនេះបាទគឺពើរៀងទឹកសមុទ្របាទពើផ្ទៃមេឃបងប្អូនគឺពើផ្ទៃមេឃបងប្អូនមើលទៅបាទគឺពើផ្ទៃមេឃបាទគឺមានពីរពើបាទហើយចំពោះអា VIVO Y21 ធម្មតានេះបងប្អូនក៏មានពីរពើដែរដោយវីដេអូខ្ញុំបានបង្ហាញហើយគឺមានពើរៀងខៀវហើយនិងពើរៀង diamond នេះគេរៀងកាប់ចាំងបងប្អូនបាទគឺវាខុសត្រង់ពីរពើបាទពីរពើនេះគឺខុសគ្នាទៅ4ពើទាំងអស់បងប្អូនមើលបាទបងប្អូននេះជាបាទនេះគឺជាការបង្ហាញរបស់ខ្ញុំបាទគឺជាបង្ហាញដូចជាលក្ខណៈដូចគ្នានិងលក្ខណៈខុសគ្នាបាទបងប្អូនរវាង VIVO Y21 និង VIVO Y21S ហើយក៏វាមានតម្លៃខុសគ្នាដែរបងប្អូនដូចថា VIVO Y21S នេះគឺមានតម្លៃរហូតដល់$209បាទហើយចំពោះ VIVO Y21 ធម្មតានេះគឺមានតម្លៃត្រឹមតែ$169តែប៉ុណ្ណោះបាទហើយចំពោះលក្ខណៈបាទគឺខុសគ្នានិងដូចគ្នាបាទគឺខ្ញុំបានបង្ហាញបងប្អូននៅមុខវីដេអូសូមតែបងប្អូនទស្សនាបងប្អូននឹងអាចយល់បាទពីលក្ខណៈខុសគ្នានិងលក្ខណៈដូចគ្នារបស់វាបងប្អូនហើយបើសិនជាបងប្អូនបាទមានចម្ងល់ត្រង់ចំណុចណាបាទបងប្អូនអាច comment នៅក្រោមវីដេអូដើម្បីឲ្យខ្ញុំបាទបញ្ជាក់បង្ហាញបងប្អូនបន្ថែមទៀតបាទបងប្អូនតោះឥឡូវខ្ញុំនឹងឥឡូវមុននឹងបញ្ចប់វីដេអូបាទខ្ញុំសូមអាននៅលក្ខណៈពិសេសរបស់បាទ VIVO Y21S ដើម្បីបងប្អូនបានដឹងច្បាស់ឲ្យលំអិតជាអាមុនបន្តិចទៀតបងប្អូនដោយសារតែខ្ញុំបានកត់ note វាទុកបាទឥឡូវបាទតោះឥឡូវខ្ញុំនឹងអានឲ្យបងប្អូនបានទស្សនាបញ្ជាក់មួយដល់ទៀតបងប្អូនបានច្បាស់បាទតោះឥឡូវបាទចំពោះអា VIVO Y21S បាទគឺវាមានកម្រាស់ 8.0 មីលីម៉ែត្របាទគឺវាដូចទៅនឹងអា VIVO Y21 ធម្មតាទេទម្ងន់182ក្រាមបាទគឺវាដូចទៅគ្នាទេអាពីរនេះបាទហើយចំពោះអេក្រង់គឺមាន6អេក្រង់វាមានទំហំ 6.51 អ៊ីងបាទអេក្រង់ដំណក់ទឹក60 Hz បាទគឺវាដូចគ្នាទេអេក្រង់អាពីរនេះអេក្រង់វាក៏ដូចគ្នាដែរបាទទំហំនិងអុយវាក៏ដូចគ្នាទាំងអស់បាទហើយបន្ទះ chip បាទបន្ទះ chip គឺ MTK G80 RAM 4ហើយនិង ROM 128បាទនេះគឺវាខុសគ្នាបាទគឺវាខុស RAM គឺដូចគ្នាបាទវាខុសតែ ROM បាទនេះ RAM 4ដូចគ្នាអានេះ ROM 64អានេះ ROM 128វាខុសគ្នាបន្ទះ chip គឺវាមានលក្ខណៈខុសទៀតប៉ុន្តែលេខ chip ខ្ញុំបានបង្ហាញបងប្អូនទេបាទហើយបាទបន្តទៀតគឺមានកាមេរ៉ាបាទមានកាមេរ៉ាគឺមាន50 megapixel កាមេរ៉ាគោលកាមេរ៉ាទី2 8 megapixel កាមេរ៉ាបន្ទាប់គឺ2 megapixel បាទហើយបាទបន្តទៀតក៏បើ scan ក្រយៅដៃបាទ scan ក្រយៅដៃ skill មុខបាទគឺយើងអាច scan ក្រយៅដៃនៅអានេះក៏បានហើយយើងអាច scan មុខក៏បានបាទអានេះគឺវានេះគឺដូចតែគ្នាទេយើងអាចធ្វើអានេះគ្នាហើយមានកម្លាំងថ្ម 5000 មីលីអាំពែដូចគ្នាកម្លាំងសាកថ្មលឿន 18 វ៉ាត់ Type C បាទថាស្មោះនេះក៏ដូចគ្នាដែរបាទហើយគឺដំណើរការដោយប្រព័ន្ធ Android បាទ0.11.1 បាទ Android 11បាទគឺដំណើរការដោយប្រព័ន្ធ Android ដូចគ្នាទេបងប្អូនបាទហើយបាទចំណុចពិសេសមួយទៀតនៃ VIVO Y21S បាទគឺបាទឥឡូវខ្ញុំអានបន្តទៀតគឺមានថ្មធំ 7 មីលីអំពែបាទគឺអាចលេងហ្គេមប្រហែល 9 ម៉ោងស្ដាប់ចម្រៀងប្រហែល 137 ម៉ោងបាទហើយថាមពលដូចក្នុងតម្លៃនេះបាទគឺ 5000 ហើយនេះថាមពលដូចក្នុង
chua đầm lay ní bạn cứ pram pươn mili âm pía năng xạ đầm 3 vạt bằng pin đầm rơi cá bàn pin một ngày đau ý khmer bánh hà mình tha vâyประชม riêng online mưa rương cầm đo nè bàn pin một ngày bạn cứ dừng mưa rương mà ôi cầm đo dừng bàn pin một ngày hơi bạn cứ miên bị chạy bị chia để sao tham một búa VIVO emergency bạn hơi cứทีนี้เราก็ปลาทำปูบ้านตรมเตยมันชี้ทำปูมวยดองสะมวยดองปลามวยไงบาทนี่คือชี้เล็กขนาดพิเศษบอล VIVO วายแบบเพย์มวยบาทนี่คือชี้โครงการสำคัญบอล VIVO วายแบบเพย์มวยเนี่ยได้บาทต่ออะไรที่เจ้าตังยัยตัววิดีโอเจ้าตัววิ่งง่ายของโอนอะไรวิดีโอกับดอที่มันจอบไปของโอนเราเส้นเชียบ้านวิดีโอบอลยอมวิมีนกับห้องโค้งสมองโอนไปช่วยกันไปตัวพองมากับโอนเส้นเชียของโอนมันโย่ในจมหน้าหรือก็ช่องดังพวกมีบางท่านคือบอมโอนไอคอมเมนต์ในกล่องวิดีโอบาทกล่องวิดีโอแบบใบยอมไอช่วยคอมเมนต์ปราบบอมโอนแบบใบบอมโอนมันดังฉบับวีโปรมีนบอ VIVO Y มาเพย์มวยนัง VIVO Y มาเพย์เอ็นให้ประต่อที่บอมโอนบาทต่อไอเลยบาทให้บาทวิดีโอก็ดอตีมันชอบบอมโอนให้ชีพเสร็จวีโดยเชียบอมโอนได้บอมโอนเติมได้โชว์มากระเอาตัวสนาจะย้อมสมโอนไปไลค์แชร์คอมเมนต์สับสไครป์ของโอนไปตัวบ้านวิดีโอทำไมที่ปีชมบ้านSENG เอาสอบบ้านให้คุณผู้ชมในวิดีโอคราวที่บาทบาย